there. Subscribe to my channel. And also press បាទអញ្ញាតគ្រឹះសុភ្រិបិណ្ឌអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាញយុទ្ធិនហើយបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ខឹងសុំប្រពន្ធត្រូវរើគ្នាវិញមិនបានកើតជាហិង្សាវាយប្រពន្ធពីក្នុងពូថៅស្លាប់យ៉ាងអាសូរអញ្ញាតអីក៏សហការគ្រប់ខើបលេះ បាទប្រិយមិត្តនេះគឺតកតងនឹងករណីរឿងរ៉ាវបាទទៅលើគ្រួសារមួយដែលបរិះម្នាក់នេះបាទតំណងជាបាទប្រពន្ធសុំឡើងលះអញ្ចឹងណាបាទហើយក៏សុំត្រូវរើគ្នាវិញអត់បានបែរជាខឹងបាទវាយប្រពន្ធបាទស្លាប់បាទតើចំណេញអីបាទទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះបាទកើតឡើងនៅណាដែរ អត្តបទទី2រថយន្តដឹកកម្មករបើកវ៉ាជែងមិនប្រុងប្រយ័ត្នក្រឡាប់ចាក់ចោលកម្មករប្រមាណ63នាក់បាទប្រិមិត្តនេះគឺតកតងនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលរថយន្តបាទដឹកកម្មករណាបាទច្រើនអ្នកមែនតើដល់ទៅ63នាក់មិនគួរណាបើកបរបាទធ្វេប្រហែសបាទបើកបរលឿនលឿនយ៉ាងនេះបាទតើគ្រោះថ្នាក់យ៉ាងណាទៅបាទអាយុជីវិតគេ បាទផ្ញើទៅលើតែកង់ឡានទៅហើយបែរជាបើកបរបែបនេះមិនចឹងប្រិមិត្តយើងមកតាមដានមើលថាតើមានកម្មករងរបួសដែរទេបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅខឹងប្រពន្ធសុំត្រូវរើគ្នាមិនបានកើតជាហិង្សាវាយប្រពន្ធពីក្នុងពូថៅស្លាប់យ៉ាងអាសូរខេត្តបាត់ដំបងបរិះម្នាក់ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួន បន្ទាប់ពីសមអតីតប្រពន្ធត្រូវរើគ្នាមិនបានក៏ខឹងកើតជាហិង្សាវាទៅលើប្រពន្ធពីក្នុងពូថៅបណ្ដាលឲ្យស្លាប់កាលពីថ្ងៃទី8ខែមករាឆ្នាំ2022នៅត្រង់ចំណុចក្រុមទី12ក្នុងភូមិទួលព្រំពីឃុំកកោះស្រុកមោងឫស្សីខេត្តបាត់ដំបងនគរបាលស្នងការខេត្តបានប្រាប់ឲ្យដឹងថាជនសង្ស័យឈ្មោះថាខុនសុកតាប្រុសអាយុ38ឆ្នាំ មេស្រុកកំណើតនៅខេត្រព្រៃវែងបានមកស្នាក់នៅក្នុងមូលដ្ឋានស្រុកមោងឫស្សីជាបណ្ដោះអាសន្នហើយប្រលប់កើតហេតុដោយជនចង់ស្័យបានសំរស់នៅជាមួយប្រពន្ធដោយធម្មតាវិញប៉ុន្តែជនរងគ្រោះឈ្មោះថាហ៊ុនតឹមភេស្រីអាយុ28ឆ្នាំមិនយល់ព្រមនោះទេស្រាប់តែជនបង្កបានយកពូថៅមកវាយសំពងលើអតីតប្រពន្ធចំនួន2ក្នុងពូថៅចំត្រង់ក្បាល ចំហៀងខាងស្ដាំបណ្ដាលឲ្យរងរបួសធ្ងន់ត្រូវបានក្រុមគ្រួសារបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកខេត្តរួចបានស្លាប់នៅរំលងអាត្រៀតថ្ងៃដដែលបច្ចុប្បន្នជនសង្ស័យត្រូវបានអធិការដ្ឋាននគរបាលស្រុកមោងឫស្សីធ្វើការសួរនាំនិងកសាងទំនុំរឿងទៅកាន់ការឡាយជំនាញដើម្បីអនុវត្តតាមនីតិវិធីច្បាប់ប្រិមត្តនេះគឺតកតឹងនឹងករណីអំពើហិង្សាក្នុងគ្រួសារ ដោយសារតែអតីតប្រពន្ធបាទអត់ត្រូវរើវិញទេបាទមិនដឹងថាដោយសារតែចំនួនអីកាលពីកន្លងមកក៏ឡើងយ៉ាស់គ្នាហើយប្តីនោះបាទសុំត្រូវរើគ្នាវិញអត់បានក៏កើតជាហិង្សាកើតឡើងបាទអញ្ចឹងបានថារើសគូកម្មបាទគឺធ្វើឲ្យខ្លួនទទួលរងគ្រោះថ្នាក់បែបនេះ សង្ឃឹមថាច្បាប់នឹងចាត់វិធានការឲ្យធ្ងន់ធ្ងរទៅលើប្តីចិត្តអប្រិយបែបនេះ អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះយើងមកតាមដាននៅអត្ថបទមួយទៀតគួរឲ្យអាសូរណាស់រថយន្តដឹកកម្មករបើកវ៉ាជែងមិនប្រុងប្រយ័ត្នដោយល្បឿនលឿនក្រឡាប់ចាក់ចោលកម្មករប្រមាណ63នាក់ខេត្តកំពង់ស្ពឺស្នងការនគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ដឹករថយន្តកម្មករកម្មការនីចាក់ចោលដោយសារតែវ៉ាជែងរថយន្តសណ្ដោងរមោក បង្កឲ្យគ្រោះថ្នាក់មនុស្ស6នាក់ក្នុងចំណោមកម្មករនិងកម្មការនី65នាក់ស្ថិតនៅផ្លូវជាតិលេខ61ស្រុកអូដុងកាលពីវេលាម៉ោង6:20ព្រឹកថ្ងៃអង្គារនេះយន្តដឹកកម្មករមហិយ័នដាយដឹកកម្មករកម្មការនីប្រមាណ63នាក់បានក្រឡាប់នៅលើផ្លូវជាតិលេខ61នៅចំណុចភូមិស្កុតស្លាត ឃុំភ្នំតូចបណ្ដាលឲ្យរងរបួសស្រាលចំនួន6នាក់មូលហេតុមកពីរថយន្តបើកវ៉ាជែងមិនប្រុងប្រយ័ត្នដោយល្បឿនលឿនមន្ត្រីនគរបាលចរាចរណ៍ស្រុកអូដុងបានដឹងថាជនរងគ្រោះរួមមានទី1ឈ្មោះថាអង្ចន់ភេស្រីអាយុ53ឆ្នាំរងរបួសស្រាល
រស់នៅភូមិត្រពាំងកន្សែងឃុំខ្សែងខ្សានស្រុកឧដុង្គខេត្តកំពង់ស្ពឺរោងចាក់សាប្រីណាធ្នល់ទៅតឹងទី2ឈ្មោះថាផានយូរីភេទស្រីអាយុ23ឆ្នាំរងរបួសស្រាលរស់នៅភូមិដំបងសឃុំខ្សែងខ្សានស្រុកឧដុង្គខេត្តកំពង់ស្ពឺរោងចាក់ហ្វាយ៉ាងធ្នល់ទៅតឹងទី3ឈ្មោះថាសុកគឹមភេទស្រីអាយុ28ឆ្នាំរងរបួសស្រាលរស់នៅភូមិអូសំរ៉ែឃុំខ្សែងខ្សានស្រុកឧដុង្គខេត្តកំពង់ស្ពឺ ទី4ឈ្មោះថាកែវស្រីភីអាយុភេទស្រីអាយុ18ឆ្នាំរងរបួសស្រាលរស់នៅភូមិអូសំរ៉ែឃុំខ្សែងខ្សានស្រុកឧដុង្គខេត្តកំពង់ស្ពឺរោងចក្រក្រសាំងវូសម្រាប់នៅមន្ទីរពេទ្យអន្ទង់ក្រវៀនទី5ឈ្មោះថាស្រីចន្ទធីភេទស្រីអាយុ18ឆ្នាំរងរបួសស្រាលរស់នៅក្នុងភូមិដំបូកសឃុំខ្សែងខ្សានស្រុកឧដុង្គខេត្តកំពង់ស្ពឺរោងចក្រដងរងនៅ នឹងខូចខាតរថយន្តធុនស្រាលចំនួន2គ្រឿងប្រភពបានបន្តថាតាមការបញ្ជាក់ពីសមាជិកឯកដឹងថាមុនពេលកើតហេតុមានរថយន្តមួយគ្រឿងម៉ាកហ៊ីណូពណ៌សពាក់ស្លាកលេខ3G94ចាត់គុតបើកបោះដោយមិនស្គាល់អត្តសញ្ញាណបានគេចខ្លួនបាត់បើកបោះក្នុងទិសដៅពីត្បូងទៅជើងលុះបើកបោះដល់ចំណុចកើតហេតុក៏បានបើកជារថយន្តដឹកកម្មករមួយគ្រឿងម៉ាកហ៊ីយ៉ុនដៃពណ៌សគ្មានស្លាកលេខដឹកកម្មករ ហកសិបប្រាំនាក់ស្រីហកសិបនាក់បើកបរដោយឈ្មោះថាស្រួយសិតភេទប្រុសអាយុ25បានគេចខ្លួនរស់នៅភូមិត្រពាំងកន្សែងឃុំខ្សែងខ្សាស្រុកឧដុង្គខេត្តកំពង់ស្ពឺដែលកំពុងតែបើកបរក្នុងទិសដែលបើកបរក្នុងទិសដៅបញ្ច្រាស់ទិសគ្នាបណ្ដាលឲ្យរថយន្តដឹកកម្មធ្លាក់ទៅខាងលិចផ្លូវក្រឡាប់ផ្ងាជើងបណ្ដាលឲ្យកម្មកររងរបួសប្រាំនាក់ បច្ចុប្បន្នសមាជិកនគរបាលនឹងជំនាញចរាចរណ៍កំពុងអន្តរាគមន៍ជួយសម្រួលនិងបញ្ជូនកម្មករទៅមន្ទីរពេទ្យចំណែកឯវត្ថុតាងរថយន្តខាងលើយកមករក្សាទុកនៅប៉ោះភ្នំតូចបាទប្រិមិត្តនេះគឺតកតឹងនឹងករណីរថយន្តដឹកកម្មករបាទវាជេងមិនផុតបាទបែរជានេះសំណាងមែនតើដែលមិនបង្កឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរណាបាទសិនជាបុកពេញដំណឹងនឹងមិនដឹងថាយ៉ាងណានោះទេ ដូច្នេះហើយបាទថៃកង់ឡានដឹកកម្មករមេត្តាកុំយកជីវិតអ្នកដទៃបាទទៅលេងសើចបែបនេះមើលថាតើយើងវ៉ាជេងនឹងវាសុវត្ថិភាពអត់បាទកុំបើកបោះហួសល្បឿនលឿនដោយករណីនេះអញ្ចឹងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទថ្មីទាំងពីរនេះស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel โอเคเอ็กซ์อภิสัยมิตรไทยบัสมเล็กในอัตบัตรสรังไทยคลายจำนวนใบหมกจำเรียบจุนดาวไพร์บัตเนี่ยสดับดาวอัตบัตรตีมุ้ยสักสดายนะสตรีมันเนี่ยบานตะตัวมรณะเพียบจะเจ้าสวามีนังโกนใจกำปองแต่ในโต๊ดโดยสาแต่เรื่องนี้บาดโดยสาแต่ไว้เต๋อว่าไพร์บัตบานตุสนาขนมทอดไทยเกินท่าเดรีไว้เขมรสารสะอาดมันเนี่ยบาดจีจูกรุอักษร រហូតដល់បាត់បង់ជីវិតទាំងវ័យក្មេងដែលធ្វើឲ្យក្រុមគ្រួសារមានការសោកស្ដាយមែនទែនបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ដូចលីដាប្រកាសចំហមិនចោលសិល្បៈក្រោយបាត់មុខមរយៈបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយដូចលីដាដែលគេស្គាល់ថាជាតារាសម្ដែងស្រីម្នាក់ដ៏លេចធ្លោ ក្រោយពីបាត់មុខបាទមរយៈដោយសារតែការរវល់រកស៊ីឬក៏បញ្ហាអ្វីនោះទេឥឡូវនេះដូចលីដាថាមិនរត់ចោលសិល្បៈនោះឡើយបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី3ហ្វាហ្វាកាន់តែមានប្រជាប្រិយភាពសម្រាប់ស្រស់ស្អាតកាន់តែខ្លាំងជាងមុនទោះធ្វើអ្វីក៏ដោយក៏ទទួលបានការគាំទ្រពីហ្វេនៗនោះដែរវ៉ាវបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយ អតីតសង្សារនៃជើងគឺអូនហ្វាហ្វាមរយៈនេះគឺថាល្បីរឿងដ៏8មុខបាទដោយបានបង្ហាញខ្លួនដ៏ស្រស់ស្អាតបាទមើលទៅទោះបានការចាប់អារម្មណ៍ខ្លាំងមែនទែនបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដោយតទៅទុកស្ដាយណាស់ស្ត្រីម្នាក់បានទទួលមរណភាពចាកចោលស្វាមីនិងកូនស្រីកំពុងនៅតូចដោយសារតែរឿងនេះវាពិតជារឿងដ៏គួរឲ្យរន្ធត់និងសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតជូនចំពោះសពស្ត្រីម្នាក់ដែលបាន
nâng rơ liệt suốt nguồn thơ. Thế chức đây chư chạp mũi mình ai cắt lại bàn trong phố ca bạch bóng nơi bà nâu chạy tì xa lãnh liên bạp ní. Bàn phá tục này đầy ở lọ ở lái chư bồn bế đó krom cừu xá có đồ chia sạch nhiên ở bọc mặt đái. Trong nay ai côn sẽ khai chư khẩm ảnh công bế tên nơi tôn. Rồi phố bì kênh này Facebook chmù thà thì chẳng thương trời chư sạch nhiên bàn bằng hò xá rịp rộp tên ở rộm sọc xa chư lăng thá. ចូលរួមរំលែកទុកប្អូនស្រីដល់កំសត់របស់បងអូននិតនិតពីតូចមិនតាន់ដឹងអីក៏ត្រូវកំប្រីឪពុកក៏សួររស់នៅជាមួយនឹងម្ដាយមេម៉ាយរហូតដល់ធំដឹងក្តីហើយក៏មានគ្រួសារនិងមានកូនស្រីម្នាក់ជីវិតប្អូនស្រីដែលបានស្គាល់ថាសំណុកនោះតែពេលនេះប្អូនស្រីបានលាចាកលោកទាំងវ័យក្មេងបងនៅនឹកនៅចងចាំរឿងចាស់ចាស់ដែលល្អល្អកាលពីក្មេងដែលធ្លាប់ឆ្លុះគ្នា ខឹងគ្នាតែប្អូននៅតែល្អជានិច្ចគុតបាយ forever my believe sis ក្រោយពីបានឃើញការបង្ហោះសារបែបនេះហើយធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានបង្ហោះសារចែករំលែកទុកដល់ក្រុមគ្រួសារសពផងដែរបាទប្រិមិត្តនេះគឺតាក់ទងត្រីម្នាក់បាទឃើញថាកំសត់មែនតើកំប្រីឪពុករស់នៅជាមួយនឹងម្ដាយរហូតដល់មានស្វាមីហើយមានកូនម្នាក់បាទកូនស្រីទៅទៀត បាជាមកជួបជំងឺរលាកស្រោមខួរក្បាលបាទនឹងរលាកសួតពិតជាគួរឲ្យអសោមមែនតែនដែលទទួលមរណភាពទាំងវ័យក្មេងបែបនេះខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធបងស្រីទៅកាន់សុគតិភពកំបីគ្នាឡើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតដូចលេខដាប្រកាសជំហរមិនចោលសិល្បៈក្រោយបាត់មុខមរយៈតារាស្រីដូចលេខដា បានប្រកាសជំហររបស់ខ្លួនថារហូតមកដល់ពេលនេះនាងមិនមានបំណងបោះបង់ចោលសិល្បៈត្រឹមនេះនោះឡើយបាទទោះបីជាមរយៈនេះនាងបាត់មុខពីអាជីពមរយៈនេះក្តីក្រោយខកខានមិនបង្ហាញការសម្ដែងថ្មីៗនេះប្រមាណជាង3ឆ្នាំមកហើយដូចលេខដាត្រូវបានគេដឹងថាក៏នាងកំពុងតែជាប់ដៃមើលថែកូនប្រុសរបស់នាងបន្ទាប់ពីចូលរោងការជាមួយស្វាមីជាមួយនឹងការជាប់ដៃការងាររកស៊ីបន្តខ្លួនផងនោះ យ៉ាងណាមិញក្រោយបង្ហាញវត្តមានសម្ដែងសាជាថ្មីនៅពេលកន្លងទៅនេះដូចលេខដាបានអះអាងថានាងមិនបោះបង់ចោលអាជីពសិល្បៈត្រឹមនេះនោះឡើយប្រសិនបើនាងនៅតែមានអ្នកគាំទ្រនោះនាងបានបញ្ជាក់ថានាងមានថ្ងៃនេះគឺដោយសារតែអាជីពសិល្បៈដែរហេតុនេះនាងមិនមានបំណងណាមួយបោះបង់ចោលនោះឡើយពោលគឺនៅតែបន្តប្រសិនបើខាងក្រុមហ៊ុនឬផលិតកម្មនានា ចង់ឲ្យនាងចូលរួមសម្ដែងនោះនាងរំពឹងថាការវិលមករកការសម្ដែងនិងដើរម៉ូដរបស់នាងសាជាថ្មីឡើងវិញនេះនាងក៏នៅតែមានការសន្ទុះគ្រប់គ្រងកាន់តែខ្លាំងឡើងដដែលពីសំណាក់ទស្សនិកជនដូចលេខដាបានលើកឡើងបន្ថែមថាបើទោះបីជានាងមានស្វាមីនិងកូនប្រុសម្នាក់នៅពេលនេះក៏ដោយប៉ុន្តែនាងខិតខំធ្វើឲ្យបានល្អដោយមិនឲ្យម្ចាស់ក្រុមហ៊ុននិងទស្សនិកជនខកចិត្តនោះឡើយ យ៉ាងណាបើតាមគម្រោងការវិលចូលសិល្បៈតាជាថ្មីរបស់ដូចនេះដានៅពេលនេះនាងនឹងចូលរួមដើរម៉ូដសម្ដែងជាបន្តបន្ទាប់នៅក្នុងនោះនាងក៏ទៅតែបង្ហាញមុខសម្ដែងជាតួអង្គអប្សរានៅក្នុងព្រឹត្តិការណ៍រាត្រីចងចាំជាមួយនឹងអ្នកសិល្បៈប្រមាណជា 300 នាក់នៅក្នុងបរិវេណប្រាសាទអង្គវត្តនៃខេត្តសៀមរាបបែបប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ ទៅលើតារាសម្ដែងដូចលេខដាក្រោយពីបាត់មុខមរយៈដោយសារតែរវល់រកស៊ីហើយក៏មានស្វាមីទៅហើយបាទឥឡូវនេះដូចលេខដាបានប្រកាសហើយថាខ្លួនបើមិនបោះបង់ចោលអាជីពសិល្បៈនោះទេបាទនៅតែទទួលសម្ដែងដដែលអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតផ្វះការតែមានប្រជាប្រិយភាពសម្រាប់កាន់តែស្រស់ស្អាតខ្លាំងជាងមុន ទោះធ្វើអ្វីក៏ដោយក៏ទទួលបានការគាំទ្រពីแฟนๆនោះដែរប្រិមិត្តបងប្អូនជាច្រើនបានជឿដឹងហើយថាបច្ចុប្បន្ននេះជាប្រិយភាពរបស់តារាសម្ដែងដ៏សិចស៊ីហ្វាហ្វាបានហក់ឡើងគួរឲ្យកត់សម្គាល់ដោយនាងត្រូវបានមហាជនទទួលស្គាល់ពីសមត្ថភាពក៏ដូចជាការលះបង់របស់នាងនៅក្នុងសិល្បៈពោលគឺចាប់តាំងពីផ្ទុះល្បីខ្សែភាពយន្តស្នេហាល្ងងបុកល្ងងមកហ្វាហ្វាកាន់តែមានឈ្មោះបោះសម្លេង
ទោះបីជានៅក្នុងនោះនាងទទួលបានមតិរិះគន់ទាំងវិជ្ជមាននិងអវិជ្ជមានក្នុងន័យស្ថាបនាពីមហាជនក៏ដោយដោយឡែកក្រៅពីចាប់អារម្មណ៍ទៅលើភាពប៉ិនប្រសប់ក្នុងការសម្ដែងនិងការដាក់អារម្មណ៍មនុស្សជាចេតនាតាមសាច់រឿងបានយ៉ាងល្អនោះហ្វាហ្វាក៏ត្រូវបានមហាជនជាច្រើនលើកសរសើរពីរូបរាងដ៏តូចច្រឡូនមុខមាត់មានមន្តស្នេហ៍តាក់ទាញនិងភាពក្រមិចក្រមាំគួរឲ្យស្រឡាញ់របស់នាងពេលនៅក្រៅឆាកផងដែរ យ៉ាងណាមិញក្រាន់តែស្រីស្អាតហ្វាហ្វាចាយសម្រស់ស្លៀកឈុតហាត់ប្រាណរំលឹកសាច់ខ្ចីនិងបង្ហាញសកម្មភាពកំពុងហាត់ប្រាណត្រឹមតែប្រមាណនាទីបង្ហោះនៅលើបណ្ដាញសង្គមតិកតុកក៏បានឆក់យកអារម្មណ៍និងក្រសែភ្នែកអ្នកលេងបណ្ដាញសង្គមមួយចំនួនឲ្យខ្នកខ្នាញ់ពីកាយវិការក៏ដូចជាទឹកមុខជូតគួរឲ្យស្រឡាញ់របស់នាងបាត់ទៅហើយបាទប្រិមិត្តនេះគឺតកតងនឹងការចាប់អារម្មណ៍ ទៅលើអូនហ្វាហ្វាដែលជាតារាសម្តែងស្រីល្បីឈ្មោះមួយរូបនៅក្នុងមួយតែកម្មវិជាឃើញថាកំពុងតែទទួលបានការគាំទ្រមែនទែនក្រោយពីថតរឿងបាទស្នេហាល្ងង់បុកល្ងង់ដែលមើលទៅបាទពិតជាស្អាតអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ